ឈានចូលដល់វគ្គទី1ជាវគ្គគ្រប់គ្រងឬបដិសេធលើប្រធានបទរយៈពេល5នាទីហើយបេក្ខជនទាំងពីរអាចមើលម៉ោងនៅជញ្ជាំងបានហើយគណៈកម្មការអាចមើលម៉ោងទៅនឹងស្លាយខាងមុខបានកុំឲ្យខាត់ពេលសូមអញ្ជើញបេក្ខជនគ្រប់គ្រងឡើងបញ្ជូនសារគ្រប់គ្រងលើប្រធានបទអ្នកដឹកនាំអស្ចារ្យគឺមានតួនាទីជាជំនួយការបុគ្គលិករយៈពេល5នាទីសូមអញ្ជើញបេក្ខណាសូមក្រាបថ្វាយបង្គំប្រគុណគ្រប់គោព្រះអង្គជាទីគោរពសក្ការៈសូមគោរពគណៈកម្មការទាំងអស់ជាទីគោរពហើយសូមគោរពបងប្អូនទាំងអស់នៅទីនេះហើយជាពិសេសសូមគោរពបងគីមសង្ហេងផងដែរបាទពិតជាមាននិស័យហើយខ្ញុំអាចច្រៀងបទថាភ័ព្វសំណាងបណ្ដាលឲ្យបានបាទខ្ញុំនឹងសាកល្បងព្យាយាមឲ្យអស់ពីសមត្ថភាពនៅក្នុងការពោលជាទូទៅនៅពេលដែលយើងធ្វើការជាមួយគ្នាក៏យើងឌីបេតគ្នាដែរបាទយើងស្រឡាញ់វប្បធម៌ឌីបេតដើម្បីឲ្យបញ្ចេញនៅគេហៅថាដូចជាប៉ែននំបញ្ចុកដែលយើងដាក់ប៉ែនហើយគឺយើងត្រូវជកត់បន្តិចដើម្បីឲ្យវាចេញនំបញ្ចុកមកបាទអញ្ចឹងវាជាវប្បធម៌នៅ LSI យើងជជែកគ្នាច្រើនហើយប្រធានបទនៅថ្ងៃនេះគឺជាប្រធានបទដែលដូចជាលំបាកបន្តិចប៉ុន្តែយ៉ាងណាក៏ជាអាលំបាកនឹងរឹតតែធ្វើឲ្យយើងទាំងពីរអាចនឹងមានគំនិត challenge ឲ្យបញ្ចេញវាមកបាទតាមពិតបើយើងមើលប្រធានបទនេះឲ្យមែនតែនឲ្យស៊ីជម្រៅទៅបានយើងដឹងថាពាក្យថាជំនួយការនេះតាមពិតមានន័យថាបង្កបរិយាកាសឲ្យបុគ្គលិកជំនួយគាត់ប្រៀបបានដូចជាយើងម្ចាស់មន់រៀបចំចំបុកមន់បាទសំបុកមន់ឲ្យមន់ពងបើគ្មានជំនួយនេះទេមន់យើងប្រកាសជាដើពងអរតអរិយបាទនេះគឺជាសតថភាពមួយដែលឆ្លោះបញ្ចាំងពីរឿងសាមញ្ញដែលស្រួលយល់សម្រាប់ប្រទេសកម្ពុជាយើងបងប្អូនកម្ពុជាយើងហើយខ្ញុំគិតថានៅក្នុងនេះតួនាទីសំខាន់របស់អ្នកដឹកនាំអស្ចារ្យប្រកាសជាមានច្រើនជាងនេះប៉ុន្តែសូមកំភ្លេចថាមួយនេះគឺសំខាន់ណាស់ដែរបាទតួនាទីជាជំនួយនេះគឺយើងមិនអាចលើកលែងបាននេះវាត្រូវតែមានអាតួនាទីហ្នឹងបាទពីព្រោះថាជោគជ័យដែលអស្ចារ្យមែនទែនរបស់អង្គភាពណាក៏ដោយគឺជោគជ័យនៅត្រង់ថាអ្នកដឹកនាំដែលអស្ចារ្យហ្នឹងគឺគាត់ដឹកនាំស្ថាប័នគាត់ឲ្យទទួលបានលទ្ធផលបូកទៅនឹងការថែរក្សានៅចំណងតាក់ទងចំណងមិត្តភាពគ្នានៅក្នុងក្រុមរបស់គាត់នឹងឲ្យបានល្អពីព្រោះបើមិនអញ្ចឹងទេការជោគជ័យប្រកបជាបានតែពាក់កដាលបានទៅដល់គោលដៅប៉ុន្តែងាកមកខាងក្រោយគឺបុគ្គលិកមានបញ្ហាជាមួយគ្នាបាទនេះគឺជាអ្វីដែលយើងចង់ឃើញហើយមួយទៀតដែលសំខាន់ដែរសំខាន់ជាងនឹងបន្តិចទៀតគឺថាបានលទ្ធផលហើយរក្សាតំណែងតំណងហើយហើយបង្កើតអ្នកដឹកនាំបានទៀតរឹតតែអស្ចារ្យបាទដូច្នេះចំណុច3នេះគឺជាចំណុចសំខាន់ដែលថាអ្នកដឹកនាំអស្ចារ្យដឹកនាំអង្គភាពមួយដែលទទួលបានលទ្ធផលជោគជ័យទី2គឺរក្សានៅតំណែងតំណងល្អហើយនឹងទី3មួយទៀតគឺ
បង្កើតនៅអ្នកដឹកនាំបានទៀតហេតុអីបានជាយើងត្រូវបង្កើតអ្នកដឹកនាំបានប្រធានបទនេះគឺបាននិយាយថាគឺធ្វើជាជំនួយការបុគ្គលិកធ្វើជាឪពុកម្ដាយនៃមនុស្សជាតិខាងមុនបន្តិចក៏យើងបានដឹងដែរថាធ្វើជាឪពុកម្ដាយរបស់មនុស្សជាតិមានន័យថាយើងត្រូវតែជួយគេឲ្យមានកំណើតជួយគេឲ្យមានឲ្យកើតជោគកើតជ័យ Andrew Carnegie ដែលជាអ្នកមានកម្ពូលលើលោកក៏បាននិយាយដែរថាមនុស្សដែលអស្ចារ្យអ្នកដឹកនាំដែលអស្ចារ្យគឺជាអ្នកដឹកនាំដែលមានមន្តស្នេហ៍ប៉ុន្តែមានមន្តស្នេហ៍តែមួយអត់ទាន់គ្រាន់ទៀតព្រោះអាស្និទ្ធនេះលឿនជាងទៀតព្រោះប្រធានបទយើងវាស្និទ្ធហេតុអីបានជាឲ្យស្និទ្ធដោយសារតែអ្នកដឹកនាំអស្ចារ្យហ្នឹងគាត់មានតួនាទីដាក់ខ្លួនទៅជួយបុគ្គលិកទៅទៀតជួយជាជំនួយការបុគ្គលិកបាទដាក់ខ្លួនដាក់យកតែមែនទែនដែលពិបាកនឹងរកបុគ្គលផ្សេងមកធ្វើរឿងនេះកើតណាចឹងហើយបានជាប្រធានបទនេះពិតជាអស្ចារ្យមែនទែនដែលថាអ្នកដឹកនាំអស្ចារ្យគឺមានតួនាទីជាជំនួយការរបស់បុគ្គលិកមិនងាយពីណាធ្វើបានទេព្រោះកាលណាទៅជាអ្នកដឹកនាំហើយគឺគាត់ក្អេងក្អាងគាត់នឹងពិបាកមកទៀបខ្លួនដើម្បីធ្វើការជាមួយបុគ្គលិកឲ្យបានទទួលជោគជ័យបាទនេះគឺជាចំណុចសំខាន់សំខាន់ដែលខ្ញុំលើកនៅក្នុងចំណុចបឋមហើយនឹងជូនជាពុះស្ដារបន្ថែមទៀតនៅក្នុងចំណុចបន្តបន្ទាប់បាទសូមអរគុណអរគុណច្រើនជាបន្តសូមអញ្ជើញបេក្ខជនបដិសេធឡើងបដិសេធប្រធានបទរបស់ខ្លួនអ្នកដឹកនាំអស្ចារ្យគឺមានតួនាទីជាជំនួយការបុគ្គលិករយៈពេល5នាទីសូមអញ្ជើញគណៈសូមក្រាបថ្វាយបង្គំគុណចាស់គ្រប់អង្គសូមគោរពគណៈមេប្រយោគចៅក្រមកាត់សេចក្តីទាំងអស់ហើយសូមគោរពអង្គវិធីទាំងមូលគ្រប់បងបាទអស់បងអស់ប្អូនអីខ្ញុំឌីបេតជាមួយគាត់2ឆ្នាំអីគាត់ថាអត់មានគណៈកម្មការថ្ងៃនេះជាកិត្តិយសរបស់ខ្ញុំទាំងពីរក៏ដូចជា LSI សូមអរគុណមានគណៈកម្មការចំណាប់អារម្មណ៍របស់ខ្ញុំទៅលើប្រធានបទអ្នកដឹកនាំអស្ចារ្យគឺមានតួនាទីជាជំនួយការបុគ្គលិកខ្ញុំសូមបដិសេធទាំងស្រុងហ្មងវាអត់ត្រូវហើយខ្ញុំនឹងបកស្រាយតើហេតុអីបានវាខុសហើយខុសនេះខុសទាំងស្រុងហ្មងទី1អ្នកដឹកនាំអស្ចារ្យគឺគាត់មានឋានៈគាត់មានតួនាទីគាត់មានការទទួលខុសត្រូវនៅក្នុងស្ថាប័ន JD គាត់មានចែងតើហើយវាជាកាតព្វកិច្ចរបស់គាត់ដែលត្រូវធ្វើឲ្យស្ថាប័ននឹងឈរជើងស្ថាប័ននឹងមានការរីកចម្រើនហើយគាត់យល់យ៉ាងច្បាស់គាត់អាចសម្រេចបានគឺគាត់ត្រូវមានបុគ្គលិកហើយបុគ្គលិកក៏ត្រូវមានតួនាទីនឹងការទទួលខុសត្រូវដែរមួយទៀតតួនាទីរបស់អ្នកដឹកនាំអស្ចារ្យក្រៅពីគាត់មានឋានៈតួនាទីជាគោលនៅក្នុងស្ថាប័នបើសិនជាយើងមើលតួនាទីសំខាន់ទាំង4របស់អ្នកដឹកនាំអស្ចារ្យទី1គាត់ set clear direction to people ក្នុងនឹងមានអស់ហើយ
vision mission goal objective core value របស់គាត់អីហ្នឹងគឺមានអស់ហើយ specific target plan ដែលត្រូវ achieve ដែលត្រូវសម្រេចអាហ្នឹងតួនាទីទី1តួនាទីទី2របស់អ្នកដឹកនាំអស្ចារ្យគឺ aligning people together គឺតម្រង់មនុស្សដើម្បីឲ្យធ្វើដំណើរនៅលើទិសតែមួយកុំឲ្យវង្វេងអញ្ចឹងអ្នកដឹកនាំដែលអស្ចារ្យត្រូវតែជា good communicator ជា good facilitator ជាអ្នកសម្របសម្រួលជាអ្នកប្រស្រ័យតាក់ទងដែលល្អអាហ្នឹងជាតួនាទីរបស់គាត់រឿងអីដែលគាត់មកជាជំនួយការបុគ្គលិកយើងមើលនៅលើកាត visit របស់អ្នកដឹកនាំអស្ចារ្យគាត់មានដាក់ថាជាជំនួយការបុគ្គលិកអត់ហើយពាក្យនេះអ្នកដឹកនាំអស្ចារ្យគឺមានតួនាទីជាជំនួយការបុគ្គលិកខ្ញុំមិនដែលឃើញទេតែមិនឃើញនៅក្នុងកម្មវិធីបងរដ្ឋាទេគេមិនដែលដាក់ហើយបើសិនជានៅក្នុងស្ថាប័នមានបុគ្គលិកខ្លះមាន manager ខ្លះគេដាក់ manager assistant អញ្ចឹងអ្នកនោះជាជំនួយការបុគ្គលិកជា manager នោះមានន័យថាគាត់នឹងជាអ្នកដឹកនាំដែលអស្ចារ្យនៅខាងលើនឹងដែរពាក្យនេះពាក្យទៅស្អីឲ្យគេច្រឡំហ្នឹងតែបើដាក់ថាអ្នកដឹកនាំអស្ចារ្យគឺមានតួនាទីជាទីប្រឹក្សាបុគ្គលិកជា coach ជាគ្រូបង្វឹកអានឹងខ្ញុំគ្រប់គ្រងវិញតែដាក់តែជាជំនួយការបដិសេធទាំងស្រុងមកវាអត់ត្រូវហើយរឿងមួយទៀតបុគ្គលិកខ្លះនៅពេលដែលយើងខ្ញុំធ្លាប់លើកករណីមួយអ្នកដឹកនាំអស្ចារ្យគាត់ត្រូវការជំនួយការជំនួយការនេះបើយើងប្រែជាភាសាអង់គ្លេសពាក្យភាសាអង់គ្លេសអាចជា secretary ឬក៏ជា assistant ជំនួយការបុគ្គលិកជំនួយការគឺមកជួយមករៀប schedule រៀប planning រៀបប្រជុំរៀបអី follow up ការងារដែលអ្នកដឹកនាំហ្នឹងគឺគាត់ត្រូវធ្វើអីធ្វើអីប្រចាំថ្ងៃប្រចាំអាទិត្យប្រចាំខែប្រចាំអីចឹងទៅអាហ្នឹងគាត់ជាជំនួយការរបស់អ្នកដឹកនាំគាត់ធ្វើការងារហ្នឹងប៉ុន្តែនៅពេលដែលគាត់លើពាក្យនេះណាអ្នកដឹកនាំអស្ចារ្យគឺជាជំនួយការបុគ្គលិកបើខ្ញុំជាបុគ្គលិកវិញអ្នកដឹកនាំអស្ចារ្យគាត់ជាជំនួយការរបស់ខ្ញុំអញ្ចឹងខ្ញុំជួលគាត់មកជាជំនួយការជាលេខារបស់ខ្ញុំខ្ញុំមានតួនាទីជាអ្នកដឹកនាំជាអ្នកទៅ follow up គាត់វិញខ្ញុំទៅសួរគាត់ថាអូនថ្ងៃហ្នឹងគ្រូមានប្រជុំប្រហែលអីខ្លះបុគ្គលិកខ្លះគាត់ច្រឡំគាត់ថាអ្នកដឹកនាំអស្ចារ្យជាជំនួយការបុគ្គលិកអញ្ចឹងខ្ញុំវាទៅជាជំនួយការគាត់វិញមិនច្រឡំវល់ពេញហ្នឹងសុំបដិសេធទាំងស្រុងអត់ត្រូវអូខេអរគុណច្រើនសម្រាប់វគ្គបញ្ជូនសារឥឡូវនេះយើងឈានដល់វគ្គសំណួរចម្លើយបេក្ខជនទាំងពីរទៅចាំថាមានឱកាសសួរតែមួយសំណួរទេទៅដៃគូរបស់ខ្លួនហើយក៏មានតែឱកាសឆ្លើយតែមួយសំណួរពីដៃគូរបស់ខ្លួនអញ្ចឹងសូមប្រើសំណួរនឹងការឆ្លើយដោយយកពិន្ទុឲ្យមែនទែនសូមអញ្ជើញខាងបេក្ខជនខាងបដិសេធសួរមួយសំណួរទៅខាងបេក្ខជនគាំទ្រពាក់ព័ន្ធនឹងអ្នកដឹកនាំអាចារ្យគឺមានតួនាទីជាជំនួយការបុគ្គលិកអរគុណសូមសួរបងថាបើអ្នកដឹកនាំអស្ចារ្យគឺជាជំនួយការបុគ្គលិកអញ្ចឹងអ្នកដឹកនាំនឹងគាត់ទៅជួយបុគ្គលិកតាំងពី middle management តាំងពី front line ហើយបុគ្គលិកច្រើនយើងទៅជួយគ្រប់តែគ្នាអញ្ចឹងសួរតើតើយើងជួល manager មកធ្វើអី
ហើយបើយើងឲ្យឡែងតែដើរជួយអញ្ចឹងមានន័យថាអ្នកដឹកនាំអស្ចារ្យហ្នឹងគាត់មិនបានធ្វើរឿងដែលគាត់ត្រូវធ្វើទេអញ្ចឹងគាត់ដើរទៅធ្វើអារឿងដែលវាអត់វានៅខាងក្រមនោះអញ្ចឹងសួរថាតើគាត់ជាអ្នកដឹកនាំអស្ចារ្យហ្នឹងគាត់បានបំពេញតួនាទីនឹងការទទួលខុសត្រូវរបស់គាត់ក្នុងតំណែងគាត់ជាអ្នកអស្ចារ្យដែរឬទេអរគុណបាទសូមអញ្ជើញបាទពិតជាអរគុណបងដែលបានសួរសំណួរល្អហើយខ្ញុំចង់បញ្ជាក់ថាដោយដែលខ្ញុំបានលើកខាងលើគឺប្រធានបទនេះខ្ញុំបានបង្ហាញឲ្យថាតួនាទីរបស់ដឹកនាំអ្នកដឹកនាំមានច្រើនប៉ុន្តែតួនាទីមួយនៅក្នុងចំណោមតួនាទីច្រើនព្រោះដើម្បីខ្លាចជាអ្នកអស្ចារ្យគឺគាត់មានភាពអស្ចារ្យរបស់គាត់តួនាទីដទៃទៀតដែលធ្វើឲ្យគាត់ជាអ្នកអស្ចារ្យប៉ុន្តែតួនាទីមួយសំខាន់នៅក្នុងនឹងដែរគឺយើងដើរតួនាទីជាឪពុកម្ដាយរបស់បុគ្គលិកដោយសារអីដោយសារតែនៅក្នុងក្រុមហ៊ុនមួយគឺយើងចង់ឲ្យវា sustain ឲ្យវាបានយូរអង្វែងហេតុអីបានជានៅក្រុមហ៊ុននៅក្នុងពិភពលោកកម្រមានក្រុមហ៊ុនដែលមានអាយុ100ឆ្នាំ300ឆ្នាំមានតែប្រទេសជប៉ុនមួយទេដែលមានក្រុមហ៊ុនមួយនោះមានអាយុជិត1400ឆ្នាំ1400ឆ្នាំជាងមានក្រុមហ៊ុនជប៉ុនច្រើនណាស់ដែលមានអាយុ200 300ឆ្នាំនៅពេលដែលខ្ញុំសិក្សាច្បាស់លាស់មែនទែនទៅគឺដោយសារតែពាក្យ Gemba មួយម៉ាត់ដូច្នេះបានខ្ញុំប្រើពាក្យ Gemba មកបើកវគ្គនៅ LSI យើងហ្នឹងបងហើយ ពាក្យ Gemba ហ្នឹងគឺមានន័យគ្រប់គ្រាន់ថានៅក្នុងប្រព័ន្ធកសិកម្មក៏យើងមើលឃើញដែរអ្នកដឹកនាំគឺជាកសិករនឹងឯងគឺគាត់ត្រូវតែមានតួនាទីជួយស្រូវมันអាចលូតលាស់ល្អបានទេបើគ្មានការជួយដកស្មៅឬក៏ជួយកាប់ទឹកដាក់ទឹកលៃលោកនឹងឯងដូច្នេះអាកន្លែងហ្នឹងដែលខ្ញុំលើកយកមកនិយាយថាมันមានក្រុមហ៊ុនភាគច្រើនទេដែលយកចិត្តទុកដាក់បុគ្គលិករហូតដល់ក្នុងកម្រិតបេះដូងហាត់ធូហាត់ដើម្បីទប់គាត់ឲ្យនៅនឹងដើម្បីឲ្យគាត់មាន passion ខ្លាំងព្រោះដោយសារ leader អាឡៃតរវល់ពីរឿងផ្ទាល់ខ្លួនរបស់គាត់អាត្មានិយមរបស់គាត់ធ្វើម៉េចធ្វើឲ្យក្រុមហ៊ុនអស្ចារ្យគាត់គិតទៅពី vision អីអស្ចារ្យប៉ុន្តែរឿងដែលសំខាន់គឺអ្នកដែលនៅក្បែរយើងភរិយាល្អរបស់យើងនេះបាទបុគ្គលិកដែលផ្ញើវាសនាមកឲ្យយើងនេះតើយើងបានដាក់បេះដូងដាក់សេចក្តីស្រឡាញ់ប៉ុណ្ណាដោយមូលហេតុស្នេហាមិនពិតនឹងហើយដែលធ្វើឲ្យក្រុមហ៊ុនភាគច្រើនណាស់ដែលមិនមានលទ្ធភាពរស់បាន100ឆ្នាំ200ឆ្នាំ300ឆ្នាំទេដូច្នេះប្រធានបទនេះគឺជាប្រធានបទល្អបំផុតមិនមែនជាប្រធានបទចម្លែកទេគឺជាប្រធានបទដែលអស្ចារ្យដែលបងរដ្ឋាខំគិតឡើងហើយវាស្របទៅនឹងបរិបទរបស់ខ្មែរយើងយកតែមែនទែនដោយសារតែយើងត្រូវការអ្នកដែលជាមលុបបាទកន្លែងដែលទឹកដែលត្រជាក់មែនទែនដែលត្រីវាមកគុំគឺថាអ្នកដឹកនាំល្អល្មមល្មមបានដូចដែលបងលើកឡើងប៉ុន្តែអ្នកដែលអស្ចារ្យជាអ្នកដឹកនាំហើយហ៊ានដាក់ខ្លួនក្របពាំងការពារធ្វើឲ្យកក់ក្ដៅដល់បុគ្គលិកជួយបុគ្គលិកធ្វើឲ្យបុគ្គលិកមានកម្លាំងមិនសូវមានទេបាទសូមអរគុណអរគុណច្រើនសម្រាប់បេក្ខជនស្របហើយសូមពេលនេះបេក្ខជនស្របអាចសួរមួយសំណួរទៅខាងបដិសេធវិញសូមអញ្ជើញបាទសូមដាក់បេមួយទៅវិញបងខ្ញុំស្រាវជ្រាវ leadership guru ក្នុងលោកគ្រប់មានច្រើនប៉ុន្តែម្នាក់ដែលខ្ញុំពេញចិត្តជាងគេគឺលោក John C. Maxwell និយមន័យរបស់គាត់គឺ leadership is influence
Nothing more, nothing less. ភាពជាអ្នកដឹកនាំមានន័យថាមានឥទ្ធិពលទៅលើគេទៅលើអ្នកដទៃ។តើសំណួររបស់ខ្ញុំមនុស្សម្នាក់អាចមានឥទ្ធិពលយ៉ាងម្ដេចបានបើបេះដូងគាត់ឆ្ងាយឆ្ងាយពីបុគ្គលិកគាត់មិនដែលនេះភាពអស្ចារ្យជាជំនួយការគាត់មិនដែលគិតទេគាត់គិតថាអ្នកដែលធ្វើឲ្យការឲ្យគាត់គឺជាអ្នកដែលមកធ្វើឲ្យការគាត់ប៉ុណ្ណោះអញ្ចឹងសួរថាតើបង influence យកបេះដូងមនុស្សបែបម៉េចបាទបាទអរគុណច្រើនអរគុណបងយប់មិញខ្ញុំឃើញគេបង្ហោះតាម Facebook មួយគឺភ្ជាប់ពាក្យតាមអនឡាញអានេះរឿងបច្ចេកវិទ្យាណាបងប្អូនអរគុណបងសំណួរនេះល្អមែនទែនជាការពិតអ្នកដឹកនាំអស្ចារ្យគាត់មានព្រំវិហារធម៌ចំពោះបុគ្គលិកអត់មានរឿងអីខុសទេអត់មានរឿងអីខុសទេតែត្រង់ថាអ្នកដឹកនាំអស្ចារ្យមានតួនាទីជាជំនួយការបុគ្គលិកនេះវាខុសវាខុសអ្នកដឹកនាំអស្ចារ្យគាត់អាចយកបេះដូងបុគ្គលិកបានមិនមែនតាល់តែមកជាជំនួយការនឹងទេបើសិនជាចុះមកផ្ទាល់គ្រប់តែគ្នាអញ្ចឹងគេអង្គភាព corporate business គេ design structure មកធ្វើអីគេបង្កើតអង្គការលេខនឹងមកធ្វើអីមែនទេបងប្អូនហើយបើមែនមិនក៏មិនទេះដៃចាំបាច់ប្រាប់អញ្ចឹងអញ្ចឹងមួយទៀតអ្នកដឹកនាំអស្ចារ្យគាត់អាចយកបេះដូងបុគ្គលិកតាមរយៈការគិតជាយុទ្ធសាស្ត្រគិតពីនិរន្តរភាពរបស់ស្ថាប័ននឹងពីព្រោះបើស្ថាប័ននឹងដួលបុគ្គលិកទាំងអស់នឹងក៏គ្មានការងារធ្វើដែរមែនទេបងរដ្ឋាទសេនឹងបែបឲ្យបន្ទុកនេះហើយបើដួលទៅវាប៉ះពាល់ទៅដល់អនាគតប្រពន្ធកូននៅផ្ទះនោះអញ្ចឹងសួរតើតាអ្នកដឹកនាំកន្លែងហ្នឹងគាត់យកគាត់គិតពីអនាគតយកបេះដូងបុគ្គលិកយ៉ាងម៉េចអញ្ចឹងអាហ្នឹងគឺមានន័យថាយើងអត់ធ្វើតាមទួលនីតិទៀតទេយើងអត់ focus ទៅលើទួលនីតិរបស់យើងធ្វើអីមែនទេបងប្អូនអញ្ចឹងអាហ្នឹងគឺរឿង organizational structure គឺ structure ច្បាស់ហើយគាត់យកបេះដូងបុគ្គលិករបស់គាត់ថ្នាក់ក្រោមគឺតាមរយៈ senior manager ដែលនៅចិត្តហ្នឹងហើយតគ្នាហ្នឹងហើយយកបេះដូងតាមរយៈទី1ឲ្យមានការងារច្បាស់លាស់ទៅបុគ្គលិកអាហ្នឹងយកបេះដូងឲ្យអនាគតទី2បណ្ដោះបណ្ដាលបាទបណ្ដោះបណ្ដាលហើយបណ្ដោះបណ្ដាលវាមានដោយក្រុមហ៊ុនធំធំផ្សេងផ្សេងជាច្រើនគេជួល LSI ទៅបណ្ដោះបណ្ដាលចឹងទៅអ្នកដឹកនាំចាំបាច់មកបណ្ដោះបណ្ដាលអីព្រោះពេលខ្លះក្បត់ចិត្តដងឯងដោយក្រុមហ៊ុនជីបម៉ងដោយវឌ្ឍនៈក្រុមហ៊ុនធំធំ Prudential ឥឡូវជួលយើងទៅយើងមិនតាំងមានពេលទៅផងគំនិតបងត្រូវដែលយើងអ្នកដឹកនាំអស្ចារ្យយើងយកបេះដូងឲ្យបុគ្គលិកនៅពេលដែល scope ការងារនឹងវានៅទូចទេហើយនៅក្នុងកម្រិតគ្រួសារអីតិចតួចអីយើងធ្វើបានប៉ុន្តែយើងកំពុងនិយាយនេះលោករដ្ឋាគាត់លើកឡើងសត្វតរឿងអស្ចារ្យណាអស្ចារ្យណាអស្ចារ្យអស្ចារ្យគាត់ឲ្យយើងតាមពាក្យគាត់ហ្នឹងខ្ញុំអត់ដេកពីរថ្ងៃ
អញ្ចឹងនេះគឺចំណុចដែលសំខាន់បាទបិទម៉ោងហើយអញ្ចឹងខ្ញុំអស់ហើយបាទឈានទៅវគ្គដែលសួរសំណួរពីអ្នកសម្របសម្រួលឥឡូវក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលខ្ញុំសូមសួរមួយសំណួរមុនមានន័យថាតួនាទីរបស់អ្នកដឹកនាំគឺបង្កើតអ្នកដឹកនាំហើយនៅពេលដែលអ្នកដឹកនាំទៅជួយបុគ្គលិករបស់ខ្លួនដាក់ខ្លួនជួយបុគ្គលិករបស់ខ្លួនដើម្បីឲ្យបុគ្គលិករបស់ខ្លួននឹងចេះធ្វើការនិងអាចមកជួសការងាររបស់ខ្លួនដែលជាអ្នកដឹកនាំនោះគាត់នឹងបានក្លាយទៅជាអ្នកសម្រេចដែលអ្នកដឹកនាំគឺបង្កើតអ្នកដឹកនាំហេតុអីបានលោកថាទៅជួយគេនឹងវាខុសខ្ញុំថាទៅជួយនឹងវាអត់ខុសទេតែទៅធ្វើជាជំនួយការនឹងវាមិនត្រូវពលអ្នកដឹកនាំអស្ចារ្យនោះលទ្ធផលចុងក្រោយគាត់ secure result តើ result ចុងក្រោយនឹងគេចង់បានអីបើអ្នកដឹកនាំអស្ចារ្យនេះជា CEO ណាគាត់មាន target ពី board ពីក្រុមប្រឹក្សាពិបាលហើយបើគាត់អត់គិតជាយុទ្ធសាស្ត្រអត់ធ្វើរឿងដែលគាត់ត្រូវធ្វើទេ manager របស់គាត់ head department មួយមួយហើយបុគ្គលិករបស់គាត់ align ទៅទៅនឹងពេលដែលស្ថាប័ននឹងអត់ជោគជ័យអត់សម្រេចនៅផែនការប្រចាំឆ្នាំ business plan 5ឆ្នាំសួរថាតើគាត់យ៉ាងម៉េចក៏ប៉ុន្តែដោយសារគាត់ជាអ្នកដឹកនាំដ៏អស្ចារ្យគាត់មានតួនាទីជាអ្នកទទួលខុសត្រូវរួមចុងក្រោយទៅលើលទ្ធផលរបស់ស្ថាប័ននិងនិរន្តរភាពរបស់ស្ថាប័នហើយក៏ធ្វើឲ្យបុគ្គលិករបស់គាត់សប្បាយចិត្តមិនមែនទាល់តែគាត់ទៅជាជំនួយការទេរបស់បុគ្គលិកទេតួនាទីរបស់គាត់ដូចខ្ញុំបានលើកឡើងអញ្ចឹងថាទី1គឺ setting clear direction ទី2 aligning people ទី3 empowering people គឺពង្រឹងអំណាចជំរុញលើកទឹកចិត្តតាមរយៈការងារតាមរយៈប្រាក់បៀវត្សតាមរយៈ incentive តាមរយៈការបណ្ដុះបណ្ដាលផ្សេងៗតាមរយៈ internship ឱកាសទៅរៀននៅក្រៅប្រទេសក្នុងប្រទេសអីជាដើមអានឹងវាសុទ្ធតែជារឿងដែលគាត់ជួយបណ្ដុះបណ្ដាលទៅដល់បុគ្គលិកដើម្បីឲ្យបុគ្គលិកហ្នឹងគាត់មានទាំង character ល្អចរិតល្អទី2 core competency របស់គាត់សមត្ថភាពជំនាញបច្ចេកទេសគាត់ធ្វើការកើតទី3គាត់មានគុណធម៌គាត់ build brand ហ្នឹងឲ្យក្រុមហ៊ុនទៅទៀតអានឹងគឺអ្វីដែលអ្នកដឹកនាំអស្ចារ្យគួរធ្វើមិនទៅធ្វើជំនួយការអីបុគ្គលិកអីគ្រប់តែគ្នានោះទេបើអញ្ចឹងគេ design រចនាសម្ព័ន្ធមកទៅយើងមាន top management middle management ហើយនឹង front line អា front line ហ្នឹងគេហៅ gamba middle management ហ្នឹងគឺ gamba កម្រិត middle management តែយើងនោះនៅ top management នោះហើយបើយើងឲ្យឡើងតែមកដល់ក្រុមហ្នឹងសួរតែកដាលរបស់យើងហ្នឹងមានអីថាម៉េចមានអីថាយើងរើសអ្នកកដាលហ្នឹងមកអត់ត្រូវដែរហ្នឹងអញ្ចឹងម៉េចមិនដកចេញហើយយើងរើសថ្មីមកតែបើយើងថាអេមិនទាន់ត្រូវដកទេបញ្ជូនគាត់មករៀននៅ LSI សិនអាហ្នឹងគេមានឆ្នាំជួសជុលតាអាហ្នឹងយើងដាក់អញ្ចឹងទៅបាទអញ្ចឹងអាហ្នឹងគឺជារឿងដែរយើងមើលឃើញថាយើងអាចធានានិរន្តរភាពរបស់ស្ថាប័នហើយទាំងគេឈ្មោះទាំងលទ្ធផលហើយបុគ្គលិកក៏មានការវិវត្តមានការរីកចម្រើនទៅទៀតតែអត់ចាំបាច់ត្រូវធ្វើជាជំនួយការបុគ្គលិកទេបាទអរគុណច្រើនសម្រាប់បេក្ខជនបដិសេធឥឡូវនេះយើងឈានទៅសំណួរបេក្ខជនស្របវិញម្ដង
លោកឡៅជឺដែលជាកំពូលអ្នកប្រាជ្ញរបស់ចិនស្ទើរតែលេខ1របស់ប្រទេសចិនគាត់បាននិយាយថាអ្នកដឹកនាំអស្ចារ្យគឺមិនធ្វើអ្វីសោះហេតុអីបានជាលោកគ្រប់គ្រងថាអ្នកដឹកនាំអស្ចារ្យបែរជាជំនួយការរបស់បុគ្គលិកទៅវិញសូមអញ្ជើញគេញរនឹកប្រហែលថ្ងៃបានចេញសំណួរហ្នឹងនេះសួរឡៅស៊ឺសួរចំឡៅអឿនបាទតាមការសិក្សាសាវជ្រាវជាពិសេសសាវជ្រាវមើលសភៅមកឯងហ្នឹងតកតងរឿងអ្នកមានកំពូលលើលោកបាទអ្នកមានកំពូលលើលោកគឺគេនិយាយប្រមាណដូចគ្នាស្រដៀងគ្នាហើយអ្នកមានជាងគេគឺ Andrew Carnegie ហ្នឹងហ្មងបាទគឺនិយាយតែពីរឿងបុគ្គលិកទី1ហើយអ្នកដែលប្រកែកដែរគឺសំវ៉ាល់តុនបាទ Walmart យ៉ាងហ្នឹងហើយអ្នកលក់រាយខ្លាំងនៅអាមេរិកគឺគាត់យកបុគ្គលិកទី1តែម្ដងដូច្នេះការសិក្សាស្រាវជ្រាវសភៅបងច្រើនណាស់ដែលខ្ញុំអានហ្នឹងគឺថាមកដល់សម័យបច្ចុប្បន្ននេះខ្ញុំមិនដឹងឡៅស៊ឺនិយាយខុសឲ្យត្រូវទេព្រោះមកដល់សម័យបច្ចុប្បន្នតាមការស្រាវជ្រាវរបស់បងសភៅអ្នកមានកំពូលហ្នឹងគឺមនុស្សប្រហែលជាចង់ជាង 50% ទុកបុគ្គលិកជាអត្តភាពទី1បាទទុកបុគ្គលិកជាអត្តភាពទី1ដូច្នេះការអោបដៃមិនធ្វើអីសោះជា leader នឹងគឺទៅអត់រួចទេនៅក្នុងសម័យបច្ចុប្បន្នដោយសារតែមនុស្សយើងឥឡូវនឹងគឺមានបញ្ហាច្រើនយើងទទួលបានពីរតែយើងបាត់ពីរបាន comfort and convenience ប៉ុន្តែបាត់អា passion ហើយនិង focus ដូច្នេះ leader ទាំងអស់ត្រូវតែយល់អំពីបញ្ហានេះឲ្យមែនទែនត្រូវតែយកចិត្តទុកដាក់ធ្វើម៉េចដើម្បីចោះទៅជួយដល់បុគ្គលិកដើម្បីឲ្យគាត់ភ្ញាក់ឡើងឲ្យគាត់ព្យាយាមធ្វើ focus ផ្ដោតវិញបាទផ្ដោតឲ្យខ្លាំងហើយធ្វើឲ្យគាត់មាន passion ឲ្យខ្លាំងដូច្នេះយើងត្រូវតែនៅកៀកគាត់បំផុតកុំបណ្ដោយឲ្យគាត់ទៅដល់អ្នកដទៃពីព្រោះយើងគឺជា leader ដែលយើងនិយាយយូរហើយថាដែលយើងបណ្ដោយមនុស្សឲ្យធ្លាក់ទៅដល់ក្នុងអ្នកដៃដតីដោយសារតែនៅទីនេះគឺមានភាពក្តៅអញ្ចឹងយើងត្រូវតែមានភាពក្តៅអញ្ចឹងមិនកក់ក្តៅទេគឺក្តៅអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាសូមអំពាវនាវនេះគឺជារបត់ថ្មីដែលយើងត្រូវយកចិត្តទុកដាក់បុគ្គលិកទី1ជាសំខាន់បំផុតបាទសូមអរគុណបាទអរគុណច្រើនឥឡូវនេះយើងឈានដល់វគ្គអ្នកដែលចូលរួមសូមអញ្ជើញសួរមួយអ្នកមួយសំណួរទៅខាងបេក្ខជនគ្រប់គ្រងនិងបដិសេធបាទជាដំបូងខ្ញុំបាទសូមគោរពបាយបង្គំព្រះអង្គគ្រប់គ្រងបាទសូមជាបាទជំរាបសួរដល់អង្គវិធីទាំងមូលផងដែរបាទខ្ញុំបាទផល្លាបាទមកពី Westline Education Group បាទខ្ញុំបាទសូមសួរទៅបាទបងប្រុសកឹមអឿនបាទខាងស្របបាទអ្នកដឹកនាំដ៏អស្ចារ្យអាចជាមនុស្សដែលធ្វើរឿងច្រើនគ្រប់គ្រងស្ថាប័នច្រើនបាទបើសិនបើគាត់មានទូនាទីជាជំនួយការបុគ្គលិកហេតុអីបានជាគាត់ចាំបាច់ជួលបុគ្គលិកទៅធ្វើជាជំនួយការគាត់
មិនព្រមធ្វើការដោយខ្លួនឯងរៀបចំតាក់ទងជាមួយនឹងការណាត់ជួបក៏ដូចជារឿងរ៉ាវកិច្ចការមួយចំនួនផងដោយខ្លួនឯងផងទៅបាទមិនហេតុអីបានជាចាំបាច់ទៅជួបបុគ្គលិកមកធ្វើជាជំនួយការរបស់ខ្លួនឯងបាទអរគុណច្រើនសូមគោរពគណៈកម្មការសូមគោរពអង្គវិធីទាំងមូលខ្ញុំសួរលើងបន្តិចដើម្បីបដិសេធទី1សួរថាតើប្រពុតសំដែងធួ 84,000 ធម្មខណ្ឌលោកកសាង4អសង្ខ័យកំរៃមិនសែនកាប់ហើយបើសិនប្រពុតលោកត្រាស់ដឹងប្រពុតហ្នឹងបើមិនជួយបុគ្គលិកទេមិនជួយពុតបោះស័កតើទៅជាអស់ចាយ៉ាងម៉េចកើតបាទបាទអូខេយល់អ្នកបដិសេធអូខេអញ្ចឹងសូមឆ្លើយមុនឆ្លើយក្រោយឆ្លើយមុនទៀតឥឡូវឲ្យឆ្លើយមុនចុះព្រះសម្មាសម្ពុទ្ធព្រះអង្គជួយបរិស័ទតាមរយៈពធ39,000បាត់5មកគេចង់តេះមើលស្ដាប់អត់84,000បឋមខណ្ឌសរុបមកនៅត្រឹមអថង្គិកមៈហើយសរុបមកទៀតនៅត្រឹមកុសលហើយនិងអកុសលមែនទេលោកបងតែការជួយសួរថាមកដល់ឥឡូវហ្នឹងព្រះអង្គមានគង់នៅជាមួយបងអត់បងស្គាល់ប្រភពបងអត់តែព្រះអង្គជួយតាមរយៈគម្ពីរព្រះត្រៃបិដក110ក្បាលជួយតាមរយៈព្រះសង្ឃនៅវត្តមានគម្ពីរព្រះត្រៃបិដកមែនទេបងអញ្ចឹងមានន័យថាជួយតាមរចនាសម្ព័ន្ធហើយជួយតាមអ្នកចេះតិចបយលតិចអ្នកចេះច្រើនបយលច្រើនកុំឲ្យអ្នកចេះតិចទៅបយលច្រើនវាខុសវានាំមនុស្សខុសអញ្ចឹងការជួយទៅតាមរចនាសម្ព័ន្ធមួយទៀតយើងសួរថាចុះបើសិនជាគាត់ជួយតើមានផលប៉ះពាល់អីផលប៉ះពាល់គឺមានច្រើនណាស់ខ្ញុំបញ្យល់2ម៉ោងតន់អស់ផងទី1បើសិនជាខ្ញុំជាអ្នកដឹកនាំអស្ចារ្យជា top management ខ្ញុំចុះមកជាជំនួយការបុគ្គលិកនៅ front line បើខ្ញុំជាអ្នកលើហើយខ្ញុំចុះមកខាងក្រោមអញ្ចឹងមានន័យថាខ្ញុំរំលង middle management នឹងអត់ខ្ញុំរំលង manager នឹងអត់រំលងហ៎បើបងជា manager បងសប្បាយចិត្តអត់នៅពេលដែលខ្ញុំលូកប់ក្លៀកមកដល់បុគ្គលិករបស់បងស្អន់ចិត្តមានន័យថារូបភាពមួយបុគ្គលិកមិនស្ដាប់បងរូបភាពពីរបងអត់បានការប៉ះពាល់អត់អីមិនលេងសើចទេច្បាស់បើមិនច្បាស់ទទួលយកបានទេបងបានបើបានបន្ទូអីហ្នឹងហើយនៅច្រើនទៀតអ្វីដែលខ្ញុំចង់ជម្រាបជូនថាអ្នកដឹកនាំជួយគ្រប់គ្រងដល់បុគ្គលិកមិនខុសទេបងដៃគូខ្ញុំក៏គាត់លើកដែរថាអ្នកដឹកនាំអស្ចារ្យមានតួនាទីច្រើនណាស់គ្រាន់តែថាមួយក្នុងចំណោមហ្នឹងដែលសំខាន់ហ្នឹងគឺជួយបុគ្គលិកគ្រាន់តែមួយក្នុងចំណោមតាយកមួយមកធ្វើជាសាច់ការហ្មិចមិនចឹងអញ្ចឹងនៅសល់រឿងច្រើនទៀតប៉ុន្តែគ្រាន់តែថាម៉ោងពេលវេលាខ្លីយើងចែកជាធម្មទានប៉ុណ្្នឹងឯងអូខេសូមអញ្ជើញបេក្ខជនខាងស្របវិញម្ដងតើតើនឹងថា
អ្នកដឹកនាំតែងតែជួលបុគ្គលិកមកធ្វើជាជំនួយការហើយមិនបានយើងថាអ្នកដឹកនាំអស់ចាបែរជាជំនួយការបុគ្គលិកទៅវិញសូមអញ្ជើញបាទអឺសូមអរគុណសំណួរល្អល្អហើយខ្ញុំពិតជាមានទឹកចិត្តនៅក្នុងការឆ្លើយហើយខ្ញុំនៅតែខ្ញុំចង់សុំដកបន្តិចមិញខ្ញុំដកបន្តិចហើយមិនទាន់បានបញ្យល់ឯកបោះក្បាយឥឡូវយើងមានពេលបន្តិចតាក់ទងទៅនឹងពាក្យថា Gamba បាទពាក្យ Gamba នេះតាមពិតប្រធានបទក៏គេនិយាយដែរ Gamba របស់ខ្ញុំជា CEO គឺ Manager ទាំងអស់មានន័យថាជាបុគ្គលិករបស់ខ្ញុំទាំងអស់នៅក្នុងនេះពាក្យនៅក្នុងប្រធានបទយើងមិនបានបញ្ជាក់ថាជាបុគ្គលិក front line ឬក៏ជាបុគ្គលិកណាមួយទេបាទដូច្នេះបុគ្គលិករបស់ CEO បន្ទាប់គាត់គឺជា manager បុគ្គលិកបន្ទាប់ដែលជា gamba concept gamba របស់ជប៉ុនបងដឹងច្បាស់គឺ gamba របស់ manager គឺ supervisor gamba របស់ supervisor គឺបុគ្គលិក front line ដូច្នេះបុគ្គលិកមានន័យថាកម្មអញ្ចឹងមានន័យថាការជួយមានន័យថាជួយតគ្នាខ្ញុំដែលជា CEOខ្ញុំត្រូវដាច់ខាតជួយធ្វើឲ្យ manager របស់ខ្ញុំខ្លាំងជាមនុស្សមួយដែលខ្ញុំអាចបានបេះដូងដូចដែលបងធ្លាប់និយាយថានៅពេលដែលបងជើញខ្ញុំទៅបានបេះដូងខ្ញុំធ្វើការងាប់ចោលមានន័យថាបងបានធ្វើអីមួយយ៉ាងបកគលបេះដូងអីមួយយ៉ាងការដែលបងចុះមកជួយខ្ញុំនៅកន្លែងការងារបងអាសាមកជួយខ្ញុំណាស់នៅពេលដែលធ្វើការនៅ LSI តែធ្វើឲ្យខ្ញុំមានកម្លាំងចិត្តបើខ្ញុំរកពេលដែលខ្ញុំត្រូវការបងបងមិនដឹងនៅទីណាតើខ្ញុំពឹងអ្នកណាបេះដូងខ្ញុំដោយសារតែបងធ្វើជាជំនួយការដ៏ល្អដល់ខ្ញុំផ្ដល់មេរៀនឲ្យខ្ញុំដោយសារបងកាន់សាលា LSI បានល្អពីមុនមកគួសមហើយបងបានយកប័ណ្ណពិសោធន៍ចែករំលែកឲ្យខ្ញុំកក់ក្ដៅខ្ញុំសុកចិត្តងប់រស់ហើយខ្ញុំបន្តវប្បធម៌នឹងទៅ Gamba របស់ខ្ញុំគឺ manager របស់ខ្ញុំទាំងអស់គឺខ្ញុំជួយគាត់ខ្ញុំជាជំនួយការរបស់គាត់ពេលដែលគាត់ត្រូវការគឺខ្ញុំមានពេលរហូតឥឡូវ Telegram បើទោះជាគ្មានខ្ញុំក៏មាន Telegram ដែរដូច្នេះ manager របស់ខ្ញុំកក់ក្ដៅរហូតដែលធ្វើឲ្យ LSI យើងរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃបងក៏ដឹងដែរដូច្នេះខ្ញុំគិតថាមិនមានតម្លៃណាថ្លៃជាងវាជាចំណុចតែមួយមែនប៉ុន្តែអានេះមួយក្លំសំខាន់ណាស់ដែលធ្វើចាក់ឲ្យចំដោតបេះដូងរបស់ខ្ញុំទៅដោតបេះដូង manager ទៅដោត front line ដូច្នេះយើងទាំងអស់គ្នាបានខ្លាចទៅជាមនុស្សអស្ចារ្យបាទសូមអរគុណហូបឈប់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 អត់តាន់ហើយទេសុំអោបកំដៅមួយសិនហាមមួយគត់គឺសំដែងអត់ត្រូវមើងងាយគណៈកម្មការឬគណៈខំចូលរួមទេគឺរឿងពិតរឿងតស៊ូអពឹងខ្លាំងមែនតើលើលោកកំអឿនតាវាសនាអ្នកដឹកនាំដូរឬម្ដោលើបងឯងហើយដូចគ្នាដែរដែលបាញ់និយាយថាពីមុនយើងឌីបេតគ្នាអត់មានគណៈកម្មការឥឡូវនេះយើងមានគណៈកម្មការដែលឯករាជ្យទំនាថាគាត់ឯករាជ្យសំបីតើលោកអៀងសុធារាក៏ជឿថាឯករាជ្យដែរមែនទេបើស្គាល់នឹងពី
ជំរឿបងមានតែមួយគាត់គឺតែឯករាជ្យពីពួកបងស្គាល់ទាំងពីរណ៎ណ៎គេមិនងាយទៅរកឱកាសណាទេប្រវត្តិសាស្ត្របាយបាទប្រវត្តិសាស្ត្របាយជាង40ឆ្នាំជាង30ឆ្នាំមិនមានឱកាសនឹងបងការពារឡើងបងឥឡូវយើងសរុបខ្លឹមសារដើម្បីការពារចុងក្រោយអូខេឈានដល់វគ្គសរុបខ្លឹមសារអញ្ចឹងឥឡូវសង់ពីខ្នាចង់បានមុនទៀតអូខេអរគុណបងសូមសរុបខ្លឹមសារសារចុងក្រោយបង5នាទីនេះអាចបដូរឲ្យអ្នកដឹកនាំរបស់យើងคล้ายទៅជាជំនួយការបុគ្គលិកឬក៏អត់វាស្នាកំពុងពឹងលើបងហើយសូមអញ្ជើញបងបាទដោយសារតែខ្ញុំជួបនឹងភ្នែកកំពុងអនុវត្តផ្ទាល់ហើយវាបានជោគជ័យនៅពេលដែលបើកសភៅអ្នកមានកំពូលជួប quote ល្អល្អអញ្ចឹងទៀតដែលខ្ញុំលើកឡើងទាំងពីអ្នកមានកំពូលលើលោក Andrew Carnegie ខ្ញុំបានទៅមើលទៅមួយទៀតដែលខ្ញុំភ្លេចលើកមិញ Richard Branson មានក្រុមហ៊ុនប្រហែលជា400ក្រុមហ៊ុនគាត់សប្បាយនឹងការបង្កើតក្រុមហ៊ុនថ្មីថ្មីហើយជោគជ័យរបស់គាត់គឺដោយសារតែគាត់យកបេះដូងបុគ្គលិកបានដោយសារតែហិច Walton ដោយសារគាត់ធ្វើឲ្យបុគ្គលិកអាចទំនាក់ទំនងគាត់បានគ្រប់ពេលវេលាខ្ញុំគិតថានៅស្រុកខ្មែរយើងត្រូវប្រយ័ត្ននៅក្នុងបរិបទមួយដែលយើងឆាប់នឹងក្អេងក្អាងខ្មែរយើងមានឈាមជ័រអួតស្រាប់បាទលោកសសរុនសរសេរសភៅព្រលឹងខ្មែរហ្នឹងបងប្អូនបើកមើលទៅឃើញហ៎គឺខ្មែរមានពូជអួតមាន DNA អួតបើមិនជឿចាក់ចិញ្ចៀមមើលបំចិញ្ចៀមភាពអួតមកអញ្ចឹងអាភាពក្អេងក្អាងហ្នឹងងាយនឹងចិញ្ចៀមមកតែคล้ายទៅជា supervisor បន្តិចគឺដើរកពាត់ដៃហ្មង manager បន្តិចគឺដើរកពាត់ដៃហ្មងឡើងទៅជា CEO ទៀតរឹតតែពិបាកជួបនេះហើយគឺជាគ្រោះមហន្តរាយនៅក្នុងអនាគតបើសិនជាយើងមិនទម្លាក់ចោលបងប្អូនដែលអញ្ជើញមកពេលព្រឹកពីម្សិលមិញបងប្អូនបានឃើញហើយគឺខ្ញុំទម្លាក់4ទម្លាក់ប្រហែលបងប្អូនឃើញហើយបាទភាពខ្ជិលច្អូសភាពក្អេងក្អាងអីទាំងអស់ហ្នឹងដូច្នេះកុំអាលក្អេងក្អាងត្រូវតែចុះឲ្យទៅដល់កន្លែងជប៉ុនដែលមានក្រុមហ៊ុនធំធំហើយអាយុវែងទៀតនោះគឺគេប្រើពាក្យ Gemba Walk អត់មាន manager top CEO ណាដែលមិន walk ទេហើយលោកឥឡូវខ្ញុំដកពីកូកាកាឡាកាលពីថ្ងៃនោះក៏គាត់និយាយដែរគឺ sale ត្រូវតែជិះម៉ូតូអ្នកធំធំជិះម៉ូតូជាមួយ sale ដើម្បីទៅចុះឲ្យដល់ខាងក្រុមគឺ Gemba Walk ឲ្យដល់ទីជំរឿគាត់គឺពិតជាជំនួយការនៅពេលនោះហើយបាទទោះបីជាពាក្យពេចវាមិនបានបញ្ជាក់ឲ្យច្បាស់ហើយវាមានន័យរៀងព្រិលបន្តិចមែនប៉ុន្តែជំនួយការនៅពេលនេះគឺជួយឲ្យគាត់ខ្លាំងជួយឲ្យក្រុមហ៊ុនគាត់ខ្លាំងមែនទែនបាទនៅក្នុងនឹងក៏យើងឃើញមានក្រុមហ៊ុនជាច្រើនទៀតបាទដែលយកមនុស្សគឺជាធំមែនទែនបងប្អូនទាំងអស់គ្នាមនុស្សទេបុគ្គលិកទេដែលជាអ្នកជួយក្រុមហ៊ុនឲ្យបានរីកចម្រើននៅពេលដែលយើងអញ្ជើញគេមកហើយយើងក្អេងក្អាងដាក់គេពេលនឹងហើយដែលគេត្រឡប់ទៅវិញដូច្នេះគ្មានហេតុផលអីដែលគេត្រូវនៅជាមួយយើងទេហើយខ្ញុំគិតថានេះវាជាចំណុចដែលសំខាន់ងាប់រស់របស់ក្រុមហ៊ុន
បងប្អូនទាំងអស់ដែលជា CEO ដែលជា manager ត្រូវបដោះវប្បធម៌ Gemba Walk ចុះឲ្យទៅដល់ទីកន្លែងព្រោះទីកន្លែងនោះហើយគឺជា innovation Gemba នៅប្រទេសពាក្យថា Gemba របស់ជប៉ុននឹងមានន័យថា innovation ពីណាអ្នក innovate ពីណាអ្នកធ្វើឲ្យក្រុមហ៊ុនពីមួយថ្ងៃទៅមួយថ្ងៃរីកចម្រើនគឺ Gemba គឺបុគ្គលិកទាំងអស់នេះហើយហើយសួរថាតើគាត់មានកម្លាំងមកពីណាមាន power មកពីណា power ដែលដុតគាត់ដែលមិនចេះរីងស្ងួតគឺជា power កក់ក្ដៅដែលគាត់ទទួលបានពីប្រធានរបស់គាត់បាទដូច្នេះជាថ្មីម្ដងទៀតខ្ញុំសូមអំពាវនាវដល់ manager ដល់ CEO ទាំងអស់សូមបង្កើតវប្បធម៌ដែលគេថាធ្វើមិនបានដែលបងហេងក៏បានលើកឡើងដែរថាមិនដែលឮបាទមិនដែលឮជាជំនួយការប៉ុន្តែនេះគឺជាបរិបត្តិថ្មីបាទសិនជាបងប្អូនហ៊ានធ្វើជាជំនួយការប៉ុន្តែមានថ្នាក់ដែលខ្ញុំបានលើកឡើងពីខាងដើមគឺថា CEO គឺជាជំនួយការទៅដល់ manager manager ជំនួយការទៅដល់ supervisor supervisor គឺជាជំនួយការទៅដល់ថ្នាក់ក្រោមបាទយើងជួយគាត់យើងស្ទួយគាត់ឡើងយើងជំរុញគាត់យើងធ្វើកន្លែងមន់ឲ្យមន់ក្រាប់ពងដូច្នេះខ្ញុំសង្ឃឹមថាពងមន់ដែលបងបានលើកឡើងខាងដើមដែរបុគ្គលិកនឹងប្រផលិតនៅពងមន់ដែលល្អល្អប៉ុន្តែគាត់មិនអាចពងនៅក្រៅអាកន្លែងអាសង្វកមន់បានទេដូច្នេះអ្នកដឹកនាំដែលខ្លាំងគឺជាអ្នកដឹកនាំដែលហ៊ានដាក់ខ្លួនធ្វើជាជំនួយការផ្ដល់ទីប្រឹក្សាជាជំនួយការដើម្បីឲ្យគាត់អាចក្លាយទៅជាបុគ្គលិកដែលអស្ចារ្យបាទនេះគឺជាកត្តាដែលមិនអាចខ្វះបានដូចកូនដែលមិនអាចខ្វះម្ដាយបានត្រូវការជំនួយពីអ្នកម្ដាយបាទសូមអរគុណបាទចង់បញ្ចប់អំបែងចង់ថាតួនាទីអ្នកដឹកនាំមកធ្វើជាជំនួយការនៅកម្ពុជាបានគឺបងអ្នកការពារហើយអញ្ចឹងសូមអញ្ជើញការពារ5នាទីដើម្បីការពារឲ្យមែនទែនបាទអរគុណខ្ញុំរឿងនិយាយថាអ្នកដឹកនាំអស្ចារ្យគឺទៅមានតួនាទីជាជំនួយការបុគ្គលិកនេះគឺបដិសេធដាច់អហង្ការមកអត់ងាករេទេហើយខ្ញុំពិតជាគោរពកោតសរសើរចំពោះដៃគូរបស់ខ្ញុំដែលគាត់បានបង្ហាញនៅទស្សនៈទៀនជាច្រើនដែលធ្វើឲ្យបងប្អូនរំភើបចិត្តហើយបានគិតថាអ្វីដែលគាត់មានប្រសាសន៍ហ្នឹងគឺពិតជាត្រឹមត្រូវទៅនឹងប្រធានបទដែលគាត់គ្រប់គ្រងតែខ្ញុំចង់លើកអ្វីដែលគាត់អត់ទាន់បាននិយាយហើយកាន់តែត្រូវធ្វើឲ្យបងប្អូនកាន់តែរំភើបថាហេតុអីបានជាខ្ញុំបងមានប្រសាសន៍មិញតែខ្ញុំយកបេះដូងបងបានហើយធ្វើឲ្យបងកក់ក្ដៅដោយសារតែខ្ញុំជួយ support ខ្ញុំអត់អួតទេខ្ញុំនិយាយរឿងពិតជាក់ស្ដែងសមិទ្ធផលរបស់ LSI គឺពិតជាមានការរីកចម្រើនដោយសារបងគាត់ជានាយកមែនប៉ិនយើងនិយាយបន្តិចនៅក្នុងរចនាសម្ព័ន្ធ LSI យើងមានក្រុមប្រឹក្សាពិបាលអ្វីត្បិតតែខ្ញុំជាម្ចាស់ខ្ញុំជាអ្នកបង្កើតខ្ញុំអ្នកមានលុយតិចតួចដាក់ដំបងមកហើយបងអញ្ជើញបងមកគាត់ជានាយកទោះបីជាខ្ញុំពីមុនជាអ្នកកាន់
ខ្ញុំដឹងរឿងខ្ញុំមានបទពិសោធន៍ប៉ុន្តែនៅពេលដែលបងជានាយកມັນយើងនិយាយគ្នាខ្ញុំសួរថាឥឡូវយើងមានក្រុមប្រឹក្សាពិបាលហើយបងជានាយកបើខ្ញុំជាម្ចាស់ខ្ញុំលូកទៅបុគ្គលិកខាងក្រុមគាត់ជាជំនួយការបងប្អូនសម័យមើលថាតើមានរឿងអីកើតឡើងមានរឿងអីកើតឡើងអញ្ចឹងក្នុងនាមខ្ញុំជាភិកហ៊ុននិកក្នុងនាមខ្ញុំជាសមាជិកក្រុមប្រឹក្សាពិបាលបងមិនបានយើងមិនបាននិយាយគ្នាថាខ្ញុំជាទីប្រឹក្សានៅពេលណាដែលបងត្រូវការខ្ញុំខ្ញុំពិតជា support មិនអញ្ចឹងតែខ្ញុំអត់លូកទៅខាងក្រោមទេអាហ្នឹងយើងឯកភាពគ្នាហើយខ្ញុំពិតជាបានធ្វើខ្ញុំពិតជាធ្វើ 100% ដោយប្រសាសន៍របស់លោកបណ្ឌិតអិនជានីបងប្អូនស្គាល់គាត់ហើយមែនអញ្ចឹងអេស៊ីលីដាល្បីគាត់មានប្រសាសន៍នៅបន្ទប់នេះគាត់ថាទុកចិត្តបុគ្គលិក 100% ខ្ញុំថាទុកចិត្តម៉េចបើបុគ្គលិកលួចធ្វើម៉េចទៅខ្ញុំយកទៅគិតមួយឆ្នាំជាងឥឡូវនេះគឺព្រឹត្តិការណ៍នេះកើតឡើងប្រធានក្រុមប្រឹក្សាពិបាលគឺលោកកុយវ៉ាត់នាយកប្រតិបត្តិគឺលោកគូកឹមអឿនស្ថាប័ននេះផ្លូវច្បាប់បុគ្គល2នឹងជាអ្នកធ្វើការសម្រេចចិត្តខ្ញុំអត់មាននៅក្នុងការសម្រេចចិត្តទេដោយសារខ្ញុំទុកចិត្តលោកគូកឹមអឿន 100% គាត់មានប្រសាសន៍ថាខ្ញុំជាអ្នកដឹកនាំអាចារ្យខ្ញុំតែងតែ support គាត់ខ្ញុំពិតជា support គាត់ប៉ុន្តែខ្ញុំ support គាត់តែនៅពេលដែលគាត់ត្រូវការខ្ញុំទេពេលណាដែលគាត់ត្រូវការយោបល់ត្រូវការហ្នឹងតែខ្ញុំមិនមែនជាជំនួយការរបស់បុគ្គលិកទេខ្ញុំ support គាត់ប៉ុន្តែគាត់មានតួនាទីក្នុងការទៅ support ទៅតាមឋានានុក្រមអានេះខ្ញុំចង់បញ្ជាក់ទៅម្ចាស់ក្រុមហ៊ុនទៅ shareholder ទៅអីដទៃទៀតដែរថាកុំអាងតែយើងជាម្ចាស់កុំអាងតែយើងជាសមាជិកក្រុមប្រឹក្សាពិបាលហើយយើងមាននយោបាយល្អយើងមានអារម្មណ៍ឲ្យគេហើយយើងអត់ទុកចិត្តគេដែលលោកគូកឹមអឿនគាត់មានប្រសាសន៍ថាឲ្យគេហើយច្រើនតែដកយកវិញខ្ញុំអត់ដកទេនេះមានន័យថាខ្ញុំមិនមែនជាជំនួយការបុគ្គលិកនៅខាងក្រោមទេគឺដាច់ខាតក៏ប៉ុន្តែខ្ញុំអាចជួយនៅពេលណានៅពេលប្រជុំប្រចាំខែជាមួយបុគ្គលិកហើយខ្ញុំទៅនិយាយនៅក្នុងអង្គប្រជុំក៏ផ្អែកលើការស្នើសុំរបស់នាយកដែរខ្ញុំអត់មានចេះទៅចូលទេមែនអាងរបស់ខ្ញុំខ្ញុំចេះទៅចូលទេអត់ទេបើខ្ញុំងាកចូលងាកចូលងាកចូលអញ្ចឹងគាត់បានអីចូលអត់អាចចេញលទ្ធផលបានទេលទ្ធផលចុងក្រោយរកអ្នកទទួលខុសត្រូវរួមអត់ឃើញទេអញ្ចឹងខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងថាអ្នកដឹកនាំអស្ចារ្យគឺមិនមែនជាជំនួយការបុគ្គលិកប្រកាសជាទូទៅទេអត់អាចជាដាច់ខាតសូមប្រគេនពរដល់ព្រះអង្គសូមជូនពរដល់គណៈកម្មការនិងអង្គពិធីទាំងមូលសូមអរគុណបាទអរគុណច្រើនមែនទែនសម្រាប់បេក្ខជនទាំងពីរដែលបានឱកាសបញ្ចេញនៅសមត្ថភាពក្នុងការពារនៅអំណាចអំណាងពាក់ព័ន្ធនឹងអ្នកដឹកនាំអស្ចារ្យគឺមានតួនាទីជាជំនួយការបុគ្គលិកសូមអញ្ជើញចូលមកកណ្ដាលដើម្បីចាប់ដៃគ្នា formal មិនចាប់អត់ formal ហើយសូមឲ្យកម្លាំងនៃភាពអស្ចារ្យរបស់បងទាំងពីរឲ្យខ្លាយទៅជាវិជាស្ថានសិក្សាដើម្បីជោគជ័យពិតប្រាកដមែនសង្ឃឹមថាតាមរយៈនេះ
វេទិការបស់ពួកបងក៏បានចូលរួមបង្កើតឲ្យមានភាពជោគជ័យនៅកម្ពុជារបស់យើងដែរអរគុណច្រើនសូមអញ្ជើញលោកទីកន្លែងសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ